จมรีบสู้สุดสดเคียงเป็นอันจะใจเปลี่ยนชีวกรรมในจีนเราสัปดาห์ขึ้นนอมเนี่ยจูบจมูกนั่งสหกันสตรีไว้ขึ้นไม่ในกอดมาใจดมเล็กบัดปิดสาวกันลื้อนั่งปั้นอย่างห้าเส้นในกอดจูบในขนมการในกอดจ้องบักหรือกอดปกติกิจกรรมประกอบหายเยอะกับบันเจอเบลขึ้นมาปิดสถาบันเรียนเดียวมาโดยขี้เดียวดับใบช่วยดับสายปั้นอย่างห้าแต่ก่อนหนุ่มในขนมสัปดาห์นี้ยังนั่งประดาสำคัญแต่เลอบทเทนบอทมวยได้สหกันสตรีเพื่อฉะนั้นกอดทาเจริญในชื่อกบาร์เชิญเปียปอนต์ตั้งการควบคุมแรงประตูยังมุ่งหนึ่งโจดอการสันตินีพอยังยังแต่สลับสันท่าตาสหกันพอยังในขนมสัปดาห์นี้กอดคือจีนนาต่อดามต้นอาชีวะได้สะกันกรุบกรุบแต่แต่กระดอมมุนเก๊ขนมกาบังกาอาชีวกรรมปนท้ายดามต้นมันเถื่อนี้ในเพียบจุกใจสำหรับการดำเนินการอาชีวกรรมดูเต้ปีเซ่บันเนะมันมันดังปีกากรุบกรองวิ่งบ้านตันตร์เจ็ดสไลส์สะกันสตรีดอกใบยังสับดานดีทุลบานจับดามอาชีวกรรมมาดองรุ่ยหมกหายท้ายหากมันรุ่งรู้โดยการรุมปังตกดูเต้โดยซามันบานยุลจับปีระเบียบตกด่าลอยกะជាពិសេសការបែងចែកមិនបានល្អរវាងចំណាយនិងចំណូលសម្រាប់អាជីវកម្មនិងបន្តខ្លួនបើទោះជាសប្តាហ៍ស្អកិនស្ត្រីវ័យក្មេងរូបនេះបានចាប់ផ្ដើមអាជីវកម្មថ្មីបូករួមនឹងចំណេះដឹងពីហិរញ្ញវត្ថុបន្ថែមក៏ពិតមែនតែក៏នៅមានបន្ទិលជាច្រើនដើម្បីនឹងលើកយកមុខជជែកបន្តទៀតនៅក្នុងសប្តាហ៍នេះផងដែរជំរាបសួរបងចាជំរាបសួរអូនសុខសប្បាយបងចាសុខសប្បាយអូនអរគុណបងច្រើនដែលបងអង្គុយជិតពេកអានថ្ងៃនេះបណ្ដាលជាបទសម្ភាសពាក់ព័ន្ធទៅនឹងបញ្ហាឬបងជួបផលលំបាកនៅក្នុងការពង្រីកជីវកម្មរបស់បងប៉ុន្តែមុននឹងដល់ការសន្ទនារបស់បងបងអាចជួយណែនាំខ្លួនតិចបានទេបងបាទចាអូនជំរាបសួរអូនហើយបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះកែវកន្តិថាខ្ញុំមានអាជីវកម្មមួយលក់បន្លែផ្លែឈើសាច់សុខភាពហើយខ្ញុំលក់ទៅលើអនឡាញចាហើយសប្ដាហ៍នេះបងមានជាហាងផ្ទាល់ខ្លួនឬក៏បងលក់ជាលក្ខណៈអនឡាញឬក៏បែបណាដែររាល់ថ្ងៃបងគឺផ្ដោតទៅលើតែអនឡាញឯអូនអត់ទាន់មានហាងដាក់លក់នៅឡើយទេបងមាន Facebook Page ហើយមួយទៀតគឺបងប្រើតាម Channel Telegram ក៏បងមានក្រុម Telegram ផងបងដែរបើតាមខ្ញុំដឹងមុនពេលដែលបងបង្កើតអាជីវកម្មនេះឡើងបងធ្លាប់មានអាជីវកម្មមួយពីមុនប៉ុន្តែអត់ជោគជ័យទេប៉ុន្តែអីគេដែលជាមេរៀនធំមួយការអាជីវកម្មបងដំបងណាចា៎ដែលបងគិតថាមេរៀននឹងសំខាន់ដែលត្រូវយកតមកដាក់នៅក្នុងអាជីវកម្មទី2នេះដើម្បីឲ្យវាជោគជ័យបានទី1យើងអត់ទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលុយដូចថាយើងទិញមកប៉ុណ្ណឹងតែដល់ទៅពេលយើងលក់ចេញវិញទៅអាលុយដែលយើងលក់ចេញក៏យើងយកមកចាយយើងយកមកចង់និយាយថាច្បងច្បល់ចូលគ្នាអូនយើងអត់មានឃើញដើមសម្រាប់យើងបន្តទៅមុខទៀតអញ្ចឹងលក់ពីមួយថ្ងៃទៅមួយថ្ងៃលុយកាន់តែថយទៅថយទៅថយទៅនិយាយរួមទៅមិនមែនថាចំណុចហិរញ្ញវត្ថុហ្នឹងទេតាំងពីបណ្ដាញតាំងពីចំណេះដឹងធ្វើទីផ្សារតាំងពីការលក់ហ្នឹងយើងត្រូវការប្រើសម្ដីរបៀបម៉េចយើងត្រូវការនិយាយម៉េចជាមួយអតិថិជនយើងតាក់ម៉ួយម៉េចអីម៉េចនិយាយរួមគឺបងអត់ចេះទាំងអស់ទស្សនិកជនដែលកំពុងតែទស្សនាកិច្ចសន្ទនាមួយនេះអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាសហគ្រិនរបស់យើងគាត់ជួបបញ្ហាខ្លះខ្លះពាក់ព័ន្ធទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុទីទៀតយើងជួបជាមួយនឹងអ្នកជំនាញគឺអ្នកគ្រូបុប្ផាដែលគាត់នឹងមកជួបជាមួយយើងថ្ងៃនេះផ្ដល់ជាដំបូន្មានពរមានផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានត្រឹមត្រូវដើម្បីយើងពង្រីកអាជីវកម្មរបស់យើងឲ្យបានទៅរលូនជំរាបសួរអ្នកគ្រូចាជំរាបសួរសុខសប្បាយអ្នកគ្រូសុខសប្បាយអរគុណចាអរគុណអ្នកគ្រូច្រើនដែលមកជួបជាមួយពួកយើងទាំងពីរនៅថ្ងៃនេះហើយកូនសិស្សអ្នកគ្រូចាជំរាបសួរបងជំរាបសួរអ្នកគ្រូចាអរគុណនាងខ្ញុំជាគ្រូបណ្ដុះបណ្ដាលចំណេះដឹងរ៉ៃមថុហើយដែលយើងបដោតទៅលើចំណេះដឹងរ៉ៃមថុផ្ទាល់ខ្លួនចាយើងឬក៏យើងហៅថា financial literacy ចាចង់ដឹងតើតាអញ្ចឹងនៅពេលដែលយើងនិយាយអំពីការគ្រប់គ្រងហិរញ្ញវត្ថុយើងគិតដល់ការគ្រប់គ្រងហិរញ្ញវត្ថុដែរភាសាអង់គ្លេសគេថា healthy ដែរហិរញ្ញវត្ថុរបស់យើងមានសុខភាពល្អហ្នឹងគឺបែបណាទៅបើនិយាយពីហិរញ្ញវត្ថុហិរញ្ញវត្ថុពេលខ្លះយើងគិតថាវានៅឆ្ងាយឥឡូវយើងនិយាយចំហ្មងគឺគ្រប់គ្រងលុយព្រោះដោយសារខ្ញុំផ្ដោតទៅលើរឿង personal រឿងផ្ទាល់ខ្លួនហើយនឹងក្រុមគ្រួសារដែលជាមូលដ្ឋានសម្រាប់ការចាប់ផ្ដើមអាជីវកម្មខ្ញុំចង់ផ្ដើមចេញពីការដែលគិតពីការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនគ្រប់គ្រងលុយកាក់ផ្ទាល់ខ្លួនមុនសិនអញ្ចឹងកាលណាដែលយើងមានសុខភាពល្អផ្នែកហិរញ្ញវត្ថុបានន័យថាយើងអត់មានវិបត្តិហិរញ្ញវត្ថុទេមានន័យថាយើងអាចគ្រប់គ្រងចំណូលបានល្អចំណាយក៏បានល្អដែរមានន័យថាចាយវាអត់លើសចូលទេចាហើយយើងមានកញ្ចប់លុយសម្រាប់ការសន្សំកញ្ចប់លុយសម្រាប់ការ
ដោះស្រាយបញ្ហានៅពេលដែលយើងជួបបញ្ហានៅពេលអាសន្នហើយយើងអាចនឹងត្រៀមសម្រាប់គោលដៅអនាគតរបស់យើងនិយាយទៅសុខភាពល្អបានន័យថាយើងមានផែនការច្បាស់លាស់មិនថាជាគ្រប់គ្រងលុយកាក់នៅក្នុងក្រុមគ្រួសារឬក៏នៅក្នុងអាជីវកម្មដែលយើងទើបចាប់ផ្ដើមនោះទេចា៎ចុះបើសិនជាសហគ្រិនស្ត្រីវ័យក្មេងគាត់កំពុងមើលសន្តានិកាសន្តានិករបស់យើងឬក៏ថាអ្នកមីងដែលគាត់កំពុងនៅតាមផ្សារគាត់លក់សាច់ជ្រូកលក់បន្លែដែលគាត់កត់តែกระดาษគាត់អីឯងអ្វីទៅដែលជារូបមន្តណាអ្នកគ្រូបាទធំធំដែលគាត់អាចយកទៅចាប់បានអាចចាប់ផ្ដើមពីដំបូងឡើយបានបាទចា៎រូបមន្តធំខ្លីខ្លឹមមុនចាយគិតចាយឲ្យកត់សំនួរសួរថាបន្ទាប់ពីកត់ឲ្យតើតើបានធ្វើអីទៀតកត់ឲ្យបានរក្សាកំណត់ត្រានឹងបានល្អទេប៉ុន្តែតើតើគាត់បានប្រើប្រាស់ការកត់ត្រានឹងមកធ្វើយើងហៅថាវិភាគឬក៏យើងប្រើវាជាប្រយោជន៍សម្រាប់ធ្វើអីបន្តទៅទៀតឬក៏អត់ទេអានឹងតែជាចំណុចសំខាន់អ្វីទៅគឺជាកំហុសដែលធំជាងគេនៅពេលដែលស្ត្រីគាត់ចាប់ផ្ដើមចេះទុកដាក់រឿងហិរញ្ញវត្ថុអីប៉ុន្តែច្រើនតែមើលរំលងពេលដែលចំណូលមកយើងដឹងចំណូលណាប៉ុន្តែដល់ពេលចាយទៅវិញតើតើយើងបានគ្រប់គ្រងចំណាយនឹងច្បាស់អត់ហើយរឿងដែលគ្រោះថ្នាក់យើងចាយទៅលើចំណងច្រើនជាងតម្រូវការបាទអញ្ចឹងពេលខ្លះយើងចាយលុយទៅលើស្អីដែលចង់យើងមើលឃើញផ្លេចយើងស្រឡាញ់យើងដឹងថាអានឹងយើងត្រូវការអានឹងយើងត្រូវការមកពេលខ្លះយើងសម្របតម្រូវខ្លួនឯងយើងហៅថា adjust ខ្លួនឯងអីដែលវាមិនមែនជាតម្រូវការតែប៉ុន្តែប៉ុន្តែដោយសារយើងចង់យើងប្រាប់ខ្លួនឯងថាអានឹងយើងត្រូវការអញ្ចឹងត្រូវតែទិញអញ្ចឹងថាអ្នកគ្រូដូចថាគាត់មានចំណូលតាមមួយប្រភពទេពីការរកស៊ីរបស់គាត់នឹងតែម្ដងហើយគាត់ចំណាយគ្រប់មុខទាំងអស់គាត់យកលុយអាជីវកម្មគឺសម្រាប់គ្រប់គងទៅលើការចំណាយហ្នឹងតើអ្នកគ្រូមានវិធីសាស្ត្រអីដែលថាអាចជួយគាត់ថាគាត់គួរតែគ្រប់គ្រងមិនដើម្បីកុំឲ្យគាត់ដួលអាជីវកម្មគាត់ណាអ្នកគ្រូដោយសារចំណាយវាសពមុខពេកពីខ្ញុំខ្ញុំយល់ថាគួរតែត្រៀមដាច់ដែលឡៃតែម្ដងមួយចំណូលចំណាយសម្រាប់គ្រួសារមួយចំណូលចំណាយសម្រាប់អាជីវកម្មឥឡូវបងកំណត់ទៅអូម៉ាថាគ្រួសារយើងមួយខែយើងត្រូវការលុយ1លាន2លានអីអញ្ចឹងទៅសម្រាប់ការដោះស្រាយអាហារហូបចុករឿងកូនរៀនឬក៏ស្អីទឹកភ្លើងគេស្អីដែលចាំបាច់ព្រោះកុំឲ្យយើងគេហៅថាសុបាយអមួយនឹងចំណូលដែរបានព្រោះអាជីវកម្មភ្លាមមកបានលុយច្រើនណាស់ទិញផ្លែឈើទិញបន្លែពីគេប៉ុណ្ណេះមកអូ1គីឡូប៉ុណ្ណេះ100គីឡូយើងលក់ទៅវិញទៅបានប៉ុណ្ណេះប៉ុណ្ណោះបងមើលចំណាយបងសិនថ្លៃដឹកជញ្ជូនថ្លៃគេដឹកមកឲ្យបងថ្លៃបង deliver អីគេវិញពេលខ្លះបង free deliver ទៀតអញ្ចឹងបងត្រូវកត់អានឹងចូលទៀតថាតើអីខ្លះស្អីដែលពាក់ព័ន្ធអីខ្លះបងកត់អានឹងច្បាស់ទៅហើយរកឲ្យឃើញថាតើបងបានចំណេញពីអាជីវកម្មរបស់បងប្រមាណចាំដកអាចំណេញហ្នឹងថាជាចំណូលពីអាជីវកម្មយកទៅដាក់ក្នុងគ្រួសារមើលអាចំណូលហ្នឹងសិនតើវាជាចំណេញហើយនៅបើវានៅត្រឹមតែជាចំណូលនៅឡើយទុកវាម្ដុំហ្នឹងសិនទៅធ្វើបែបហ្នឹងបានយើងមិនងាយនឹងជួបវិបត្តិអ្នកគ្រូចង់សួររូបមន្តស័ក្តិសិទ្ធិមួយរូបមន្តថាមានរូបមន្តណាមួយដែលសហគ្រិនស្ត្រីយើងគាត់អាចយកទៅប្រើប្រាស់បានលុយរហូតបានប៉ុណ្ណេះយកដាក់ប៉ុណ្ណេះដាក់ប៉ុណ្ណេះចឹងទៅគ្រូអ្នកគូមានរូបមន្តណាមួយដែលអាចចែកលេខបានទេបាទចាអរគុណសំណួរនេះរូបមន្តស័ក្តិសិទ្ធិខ្ញុំថាស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិតាមបុគ្គលម្នាក់តាមគ្រួសារនីមួយៗពុទ្ធលោកបរៀនមកថាលុយដែលបានហ្នឹងដក 50% សម្រាប់វិនិយោគអញ្ចឹងទៅ25នឹងគឺតម្រូវការដែលចាំបាច់នឹង25ទៀតគឺសម្រាប់ដកសន្សំអញ្ចឹងលោកឲ្យខ្ទង់នឹងច្បាស់ហើយបើធ្វើដូចលោកបាននឹងប្រហែលជាយើងមិនក្រទេចង់និយាយថាមិនខ្វះលុយទេគឺបានហ្មងជោគជ័យគ្រប់គ្នា100មកយើងចាយតែ25នឹងដែលចាំបាច់ទៀត25ទៀតដកសន្សំ50ទៀតគឺសម្រាប់យកទៅវិនិយោគអញ្ចឹងអានឹងគឺច្បាស់ហ្មងបើធ្វើបានប៉ុន្តែបើស្ថានភាពយើងធ្វើមិនបាននេះយើងព្យាយាមទៅសម្របតម្រូវទៅដូចបងអូនលើកដែរថាបានលុយមកមានខ្ទង់ច្បាស់ខ្ញុំដក 20% ទៅអត់ប៉ះអានឹងក៏ជារឿងល្អដែរគុណចាណេកូអគុណអ្នកគូចាំមែនតើដែលផ្ដល់ព័ត៌មានពាក់ព័ន្ធទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុចំពោះទស្សនិកជនដែលកំពុងតែទស្សនាការសន្ទនាខ្ញុំជាមួយនឹងសហគ្រិនរបស់យើងជាមួយនឹងអ្នកជំនាញរបស់យើងនៅក្នុងថ្ងៃនេះអ្នកបានស្វែងយល់អំពីការគ្រប់គ្រងហិរញ្ញវត្ថុចំណុចមួយចំនួនដែលខ្ញុំបានរៀនពីអ្នកគ្រូមកវិញហើយនឹងការជជែកជាមួយបងដូចគ្នាទី1គឺយើងត្រូវតែចេះចែកឲ្យច្បាស់អំពីចំណូលចំណាយផ្ទាល់ខ្លួននិងចំណូលចំណាយនៃការធ្វើអាជីវកម្មការដែលយើងចេះចែកឲ្យច្បាស់ពីចំណូលចំណាយផ្ទាល់ខ្លួននេះវាជាមូលដ្ឋានគ្រឹះល្អមួយដែលអាចធ្វើឲ្យយើងស្វែងយល់បន្ថែមពីការថាយើងសល់លុយប្រមាណដើម្បីវិនិយោគទៅថ្ងៃមុខវាជាមូលដ្ឋានគ្រឹះនៅក្នុងការដែលយើងអាចគ្រប់គ្រងហិរញ្ញវត្ថុអាជីវកម្មយើងបានកាន់តែប្រសើរជាងមុនទៀតហើយចំណុចមួយទៀតហ្នឹងការដែលយើងបានកត់ត្រាឲ្យមិនថាយើងកត់ត្រានៅក្នុងកាតាក្ដីឬក៏បានប្រើប្រាស់ app
ก็ได้แต่กัดจมดอยจมนายนั่งกุพลิกตลอดมาวิ่งให้เมือจะเรื่อยๆถ้าตายังประกอบเชียร์จนได้ยังประกอบเจ็ดคาดหรือก่อนอันจังการยังตลอดมาวิ่งเมื่อวิ่งคือจะเรื่องสำคัญติใบแบบฟอนต์ในสถานเพียบต่อขลุ่นรูปแบบมีรูปแบบโมนาโมยแต่ตระอุจมพวกบกโกลต่ออกนี้เตะยังกรุ๊ปนี้สุดท้ายจีวิพของข้อนี้ดำเนินการของข้อนี้จังใบแต่ยังไอทัวร์บ้านคือสักซาพิสถานเพียบต่อขลุ่นไอจุดบ้าไฮไรน์บัตโต้ขลุ่นไอจุดบ้าเนี่ยนางไอเมียนไฮไรน์บัตโต้มวยแต่การกับกรุ๊ปไฮไรน์บัตโต้มวยแต่ประสาวจึงมลจุกนี้ในออกกากรอยเตี้ยจมวิวในประเทศบัตทำไมสหกรอาจจะแหละสำนวนบ้านในขนมตัวบอฟเฟสบุ๊กเพจพอกระหันผมบุ้นกรมการเงินหนึ่งชี้เยี่ยมชลัยตอบตะวิ้งตอนไปเปลี่ยจุกนี้ในสัปดาห์กร้อยตามไปเปลี่ยนมาได้ขณะเป็นนิกกรมการเงินกระหันผมบุ้นก็โดยจุดพิยุกต์ยุบยันต์ออกนี้สมกรุบหนึ่งจุดเปลี่ยน